ប្អូនខ្ញុំនេះកន្លែងខ្លះគេចាំតែប្រទេសខ្ញុំអត់ច្បាស់ខ្ញុំចាំបងប្អូនហើយតែយុគឬក៏មេឡលឹមតិចតិចហ្នឹងគឺវាចេញមកហ្មងព្រោះវាសារខ្ញុំវាសបោនេះបងប្អូនសបោតាមការនេះសូមតាមដល់ទៅក្រោយសូមតាមជឿអញ្ចឹងគឺខ្យងនេះគឺវានៅជឿនៅក្នុងបងប្អូនមកបងប្អូនឃើញចិត្តដែរគាត់វាចេញមកខាងក្រៅហើយខ្ញុំមិនដឹងថាខាងណាគេពេញដែរធ្លាប់មានបងប្អូននេះមិនដឹងមានអ្វីថាគេកំពុងពេញបងប្អូនបងប្អូនណាពេញអាចចូលមកខាងខ្ញុំបានខ្ញុំមានណាអាចចាប់ឲ្យបានអីគេពួកឯងមានជឿណានៅ EC ទៅតាមណាណាចាំបងប្អូននឹងកន្លែងនេះអាចជួយចាប់ផងបាទពួកឯងវាជឿនពេកអានេះគាត់មកក្បុកបើមិនឡូយបងប្អូនណាជឿនហើយនេះយកអត់ទាន់ទៅមើលនៅខាងក្នុងខាងក្នុងគេនេះបងប្អូនខ្ញុំផងវាជឿនមែនទេដោយសារយើងចូលដើមឈើហើយអត់មានចំណុចទេបងប្អូនណាមានចំណុចមានអីទេគឺវាមកនៅហ្មងចូលនៅជឿនទៅមានលំអីតិចតិចហ្នឹងគឺមកចូលនៅនៅពេលហ្នឹងតាមតាមការឡើងវិញវាកងស៊ីខ្ញុំបងប្អូនដឹងកន្លែងយុឬក៏មានបងប្អូនទៅនេះអាចអត់ក៏តែដល់មកផងចង់ចង់ព្រោះស៊ីការច្រើនហើយវាកាត់ច្រើននៅមុខបងកូនវាត្រាក់វិញទៅទីទីនេះនេះបងទេឡើងមកនៅមានបងនៅមកអាប់រូបមកមិនជាខាទេចាំបងប្អូនដឹងកន្លែងយុអីអឺមិនប្រាប់ផងអរគុណ